បាទសួស្តីបងប្អូនបងប្អូននរគ្នាអឺវីដេអូមុនលោកគ្រូបានបង្ហាញពីរបៀបអាប់ឡូតហ្វ াইল ណាបាទអញ្ចឹងកន្លែងនេះកន្លែងបំភាន់ហ្វ াইল ហ្នឹងពេលសងលេគេហៅថាអាប់ឡូតហ្វ াইল ណាបាទអឺគេថាថាអេតហ្វ াইল កន្លែងហ្នឹងណាបាទឥឡូវលោកគ្រូបង្ហាញជាអក្សរខ្មែរណាបាទអញ្ចឹងលោកគ្រូក៏ចង់បង្ហាញបងប្អូនថាក្នុងការអឺអាប់ឡូតហ្វ াইল គឺយើងត្រូវចិចពាកបំភាន់អក្សរឬក៏ អឺភាសាអង់គ្លេសគេដាក់ថា add file ណាអញ្ចឹងនៅពេលដែលបងប្អូនធ្វើដល់ចំណុចហ្នឹងបងប្អូនចុចកន្លែងសញ្ញាព្រួញហ្នឹងទៅបាទអឺរួចហើយបងប្អូនចុចកន្លែងជ្រើសរើសឯកសាររបស់អ្នកណាបាទអឺញរុំភាសាអង់គ្លេសគ្រូផ្លិចឲ្យបងប្អូនមើលអាកដារហ្នឹងណាណាបាទអញ្ចឹងកាលណាបងប្អូនចុចមកកន្លែងនេះវានឹងចេញកាមេរ៉ាឲ្យបងប្អូនថឹះរូបភាពណាបាទអញ្ចឹងសូមបងប្អូនចុចកន្លែងកាមេរ៉ានេះមកណាបាទចុចកាមេរ៉ានេះឲ្យបងប្អូន អឺរងចាំបន្តិចណាបាទដូចហ្នឹងបងប្អូនថតណាបាទបងប្អូនថតឲ្យច្បាស់នៅស្លាកកិច្ចការបងប្អូនបាទអញ្ចឹងបងប្អូនថតឲ្យច្បាស់អញ្ចឹងមកណាបាទដូចហ្នឹងបងប្អូនរងចាំបន្តិចណាបាទដល់ពេលដែលវាឡូតសញ្ញាគ្រីសនេះបងប្អូនចុចលើសញ្ញាគ្រីសហ្នឹងតែម្ដងណាបាទអញ្ចឹងនេះគឺជាស្លាកកិច្ចការដែលបងប្អូនបានថតរួចហើយយើងមិនតន់ចប់ទេបាទអញ្ចឹងបងប្អូនត្រូវចុចប្ដុកណាប្ដុកឡើងណា ទុករាងឬក៏ជាសងអង់គ្លេសគេហៅថាអាប់ឡូតណាបាទអាប់ឡូតកន្លែងអក្សរ QQ ហ្នឹងណាបាទអញ្ចឹងបងអូនចុចកន្លែងហ្នឹងមកធ្វើតាមលោកគ្រូអញ្ចឹងទៅអូខេពេលនេះគឺឯកសាររបស់យើងត្រូវបានអាប់ឡូតជោគជ័យណាបាទអញ្ចឹងឧបមាថាសំណួរទី6ចូលបំពេញនឹងថ្លឹងសមីការ8បន្ទុកសំណួរទី7លំហាត់ចំ hesis 10អេតានឹងអញ្ចឹងទៅ អញ្ចឹងតាំងពីនេះគឺ18បន្ទុកណាបាទអញ្ចឹងឧបមាថាប្អូនសរសេរតាមស្លឹកដូចលោកគ្រូបង្ហាញមិញហ្នឹងឱ្យប្អូនអាប់ឡូតរួចហើយករណីមួយទៀតបើសិនជាប្អូនអាប់ឡូតឯកសារនឹងមិនបានណាបាទឧបមាថាប្អូនចុចពាក្យបន្ថែមបាទចុចពាក្យបន្ថែមឯកសារនឹងឬក៏វាស្ងលីគេហៅថា Add file ណាបាទ Add file ហ្នឹងអញ្ចឹងពេលដែលប្អូនចុចទៅនឹងឱ្យប្អូនចុចអាប់ឡូតឲ្យបានណាករណីចុចទីនេះទៅយើងអាប់ឡូតឲ្យបានណាចុចកន្លែងហ្នឹងទៅណាបាទធ្វើតាមលោកគ្រូតាមជំហាន អ <laughs> ញ្ចឹងបងប្អូនអាចជ្រើសកន្លែងនេះណាបាទកន្ល <Five Wuhan> ែងថាក់របស់ខ្ញុំនេះបាទសូមមកចុចកន្លែងនឹងមកបាទអញ្ចឹងបងប្អូនអាចទៅរកឯកសារនឹងបានណាបាទឯកសារនឹងបានឬក៏បងប្អូនអាចចូលទៅថតឯកសារនឹងហើយដាក់ចូលក្នុងហ្នឹងណាបាទអញ្ចឹងអានេះដោយសារលោកគ្រូថតហើយវាជាប់នៅក្នុងហ្នឹងតែម្ដងណាបាទ ប៉ុន្តែករណីមួយទៀតបើសិនជាវាអត់មកចូលកន្លែងថាក់របស់ខ្ញុំឬក៏គេហៅថាកន្លែងនេះវាសោកអង់លីគេដាក់ថា my drive ណាបាទ my drive អញ្ចឹងបងអូនសូមធ្វើតាមលោកគ្រូអឺឥឡូវលោកគ្រូថយគឺលោកគ្រូចិចអាសញ្ញា3ហ្នឹងលោកគ្រូថយហើយលោកគ្រូអឺទៅថតរូបភាពណាបាទអញ្ចឹងឧទោថាលោកគ្រូថតរូបភាពមួយនេះណាបាទឲ្យខុសពីមុនអញ្ចឹងយើងកាន់ឲ្យច្បាស់មកណាបាទយើងកាន់ឲ្យត្រង់មកបាទរួចហើយយើងថត តោះហើយយើងយើងអាប់ឡូតហ្វ াইল ហ្នឹងចូល drive ណាអញ្ចឹងករណីដែលធ្វើតាមលោកគ្រូម្បានយើងមានតែអាប់ឡូតចូល drive របស់យើងណាអញ្ចឹងយើងបើករូបភាពនឹងមករួចហើយបងអូនចុចពាក្យថា sign នេះណាបាទចុច sign ហ្នឹងតើរួចហើយបងអូនយកពាក្យថា save to drive ណាបាទចុច save to drive ហ្នឹងតើបាទរួចហើយកន្លែងនេះគេនឹងបើសិនជាបងអូនមាន account ច្រើនវានឹងឲ្យយើងរើសណាបាទ អញ្ចឹងលោកគ្រូរើសយក account របស់លោកគ្រូដែលចូលធ្វើកិច្ចការហ្នឹងគឺ account មួយនេះណាបាទអញ្ចឹង account ណាបងអូនត្រូវផ្ទុកក្នុង drive ហ្នឹងណាបាទអញ្ចឹង account លោកគ្រូចូលធ្វើកិច្ចការគឺ insebian90@gmail ហ្នឹងណាបាទអញ្ចឹងកន្លែងនេះហើយយើងផ្ទុកគឺផ្ទុកក្នុង my drive ហ្នឹងទៅណាបាទផ្ទុកក្នុង my drive អញ្ចឹងបងអូនអាចផ្ទុកក្នុងហ្នឹងក៏បានឬក៏បងអូនអាចបកកើតបាទកន្លែងនេះគឺយើងបកកើត folder មួយផ្ទុកឯកសារហ្នឹងបាទអញ្ចឹងយើងចុចលើហ្នឹងមកយើងដាក់ថា អពមាថាម៉េចគីមីអញ្ចឹងទៅសិនយើងដាក់ថាបាទស្រាញ់យើងសរសេរចាំខ្លួនឯងណាគីគីមីគីមី1អញ្ចឹងទៅណាមាននេះតែស្លឹកគីមីទី1យើង create អញ្ចឹងទៅណាបាទហើយយើងចុចពាក្យស្លឹកណាបាទហើយយើង save ណាមាននេះយើង save រូបភាពនេះណាបាទអញ្ចឹងរូបភាពនេះយើងអាចដោនចំណងជើងបានចុចអញ្ចឹងមកយើងដោនចំណងជើងយើងដាក់លេខ1អញ្ចឹងទៅណាបាទនេះស្លឹកកិច្ចការអានេះ account ដែលយើងផ្ទុកក្នុង drive របស់យើង បាទនេះចំណងជើង folder របស់យើងបាទអញ្ចឹងរួចហើយបងអូនចុច sell ណាបាទអញ្ចឹងពេលនេះរូបភាពហ្នឹងគឺត្រូវបានបញ្ជូននៅក្នុង drive យើងមិញណាបាទ insbien 90@gmail.com ណាបាទអញ្ចឹងបងអូនចូលទៅបើក drive នេះបងអូនវិញគឺចុចឲ្យបី tray ហ្នឹងទៅឲ្យវា load ទៅតូចទៅកដាលណារួចហើយយើងកវេមករ Form របស់យើងណាបាទអញ្ចឹងបងអូនអាចចុចបោះបង់ sin ទៅហើយយើងអាចចុចយក បន្តឯកសារឬក៏ add file ម្ដងទៀតណារួចហើយបងអូនកុំកុំចូលអាកដាលហ្នឹងណាបាទករណីយើងចូលអាកដាលហ្នឹងប៉ុន្តែអត់បានអញ្ចឹងចូលមកកន្លែងថាក់របស់ខ្ញុំបាទអញ្ចឹងពេលនោះវានឹងចេញមកគឺណា folder ដែលបងអូនបង្កើតមិញ Kimmy 1វានឹង load មកណាបាទអញ្ចឹងបងអូនចុចលើនឹងមកបាទសំថាច់លើនឹងពីរដងណាបាទអញ្ចឹងពេលនោះវានឹងចេញរូបភាពមកវិញរូបភាពយើង save មិញយើងដាក់លេខ1គឺរូបភាពហ្នឹងឯងណាអញ្ចឹងចុចលើនឹងមកហើយវានឹងចេញពណ៌ដុតឲ្យយើងជ្រើសរើស ឬក៏ភាសាអង់គ្លេសគេដាក់ថាសិលិចអញ្ចឹងបងប្អូនចុចលឿនហ្នឹងមកបាទចុចលឿនអាច RETURNTRANSFER ហ្នឹងឬក៏អង់គ្លេសគេហៅសិលិចហ្នឹងបាទចុចលឿនហ្នឹងពេលនោះគឺឯកសារហ្នឹងត្រូវបានអាប់ឡូតចូលលឿនមែនតែនណាដោយសារយើងអាប់ឡូតចូលដ្រ াইভ ឲ្យគឺវាលឿនណាបាទឃើញទេអញ្ចឹងយើងបានឯកសារហ្នឹងពីរឯកឃើញទេបាទអញ្ចឹងរួចហើយបើបងប្អូនមានសិលិចមួយទៀតរបស់ម៉ាយើងសរសេរ3សិលិចយើងអេតបន្ថែមឯកសារហ្នឹងទីតទៅយើងអាចដាក់បានរួចហើយសូមបងប្អូនចុច អញ្ចឹងការណៃឧទាហរណ៍ថាក្នុងលំហាត់នេះលោកគ្រូធ្វើពីរស្លឹកហ្នឹងស្លឹកទី1ស្លឹកទី2ហ្នឹងណាបាទអញ្ចឹងយើងអាចធ្វើរួចរាល់យើងចុចពាក្យថាដាក់បញ្ជូនបាទដាក់បញ្ជូនហិងតើហើយយើងរងចាំបន្តិចណាបាទរងចាំបន្តិចបាទអូខេអញ្ចឹងប៉ណ្ណេះគឺយើងបានហើយយើងអាចចុចមើលបន្ទុកឬក៏ពេលប្រឡងテスហ្នឹងគេអត់តวนឲ្យយើងឃើញបន្ទុកទេគេទុកឲ្យយើងឃើញនៅពេលក្រោយ អញ្ចឹងសម្រាប់អ្នកដែលមានបញ្ហាក្នុងការអាប់ឡូត file គឺបងអអាចធ្វើតាមលោកគ្រូណាបាទធ្វើតាមលោកគ្រូទៅបានហើយណាប៉ុន្តែករណីមួយទៀតបើសិនជាបងអអាប់ឡូតទៅ drive ហ្នឹងអាប់ឡូតអត់ចូលណាបាទករណីជាងអាប់ឡូតចូល drive ណាបាទអញ្ចឹងដើម្បីអាប់ឡូត file នេះបានយើងអាប់ឡូតចូល drive សិនណាបាទ drive drive នេះហ្នឹងបាទបាទ drive ដែលលោកគ្រូអាប់ឡូតមិននេះ drive ហ្នឹងអញ្ចឹងអាប់ឡូតចូលនឹងសិនប៉ុន្តែបើសិនជាយើងអាប់ឡូតអត់ចូលណាករណីយើងអាប់ឡូតអត់ចូល បងអូនបើកមកដ្រាយយើងយើងមើលឈ្មោះរបស់យើងត្រូវហើយនៅបាទអ៊ីនសបៀន 90@gmail ត្រូវហើយណាបាទអញ្ចឹងករណីថាដាក់ឯកសារចូលមកក្នុងហ្នឹងបាទអឺលោកគ្រូថយបន្តិចបាទដាក់ឯកសារចូលក្នុងហ្នឹងវាអត់ចូលណាអញ្ចឹងបងអូនត្រូវធ្វើយ៉ាងម៉េចណាបាទមើលពេលក្រោយយើងអាប់ឡូតចូលមកក្នុងហ្នឹងឲ្យឲ្យស្លឹករូបភាពចូលមកក្នុងហ្នឹងវាអត់ចូលមកអញ្ចឹងទេណាអញ្ចឹងយើងមានជំនឿគឺបងអូនត្រូវចុចឲ្យបីបី tray នេះករណីដ្រាយយើងអាប់ឡូតវាអត់ចូលណា បាទអញ្ចឹងយើងចុចឲ្យ3ត្រៃនឹងមកហើយយើងចូលកន្លែង setting ណាបាទចុចលើ setting នឹងមកហើយបងអូនមើលមកកន្លែងនេះណាបាទអញ្ចឹងកន្លែងនេះគេដាក់ថា data usage គេថា transfer file only over wifi ណាអញ្ចឹងបើលោកគ្រូប្រៅ wifi លោកគ្រូអាចបើកអានឹងបានណាបាទអញ្ចឹងសម្រាប់បងប្អូនដែលអត់មាន wifi អាចបិទអាមុខងារនឹងវិញមកអូខេទៅហើយបងអូន upload មកគឺចូលធម្មតាណាបាទហ្នឹងករណីបងអូនដែរអត់អាច upload ឯកសារនឹងចូល drive បានបាទ អញ្ចឹងវីដេអូរបស់លោកគ្រូគឺមានតែប៉ុណ្្នឹងបាទសូមអរគុណណាបាទ